สตรีได้แจ้งเพื่อการเงินรกซีคือเนียงขมิ้นเปย์เมื่อไทยเตะสตรีได้แจ้งเมื่อไทยเตะคือเนียงขมิ้นเปย์ตรกซีสตรีได้สับมังกรคือเนียงต้นเจรียเตอเปิงไปเลือบได้ดังสรงสตรีได้คลาฮานรังม้อมเมียนไฮพอลคือเนียงเมียนเจริกรังรูอย่างสตรีได้เมียนสมาธิเพียบปัวคือเนียงเหมือนเซอร์เมียนไฮพอลสตรีได้แจ้งสันซอมลอยแจ้งตกนะใต้เนียงเหมือนตอนสมัยสตรีสระสะตอนสมัยคือเนียงเตอการจ่ายวีจราอนสตรีได้กรบและละออกรบย่างคือเมียนใต้ขนมสมบัติหนุเตจูนจำพวกสตรีกรบรูปได้เทอการย่างลำบากขนมจีวัดใต้เนียงมันได้เตอบ้านตัวตูปีศาจว้าวแม่นแต่เต้ฟ้าระเบียบแทมยุ่งเดินให้เมียร้องท่าสีปากกายไปกอเกปะโตมันปากกายไปกอเกปะโตกับแต่เธอการเงี้ยเต้จำโกนจำไอ้นาเต้ไปกอเกปะโตจำแต่ปะโตตามไปมันหนูใส่ก็จิ้มแกให้ท่าจิบเพชรมวยได้รับพวงสวัสดีส่วนซ้อนก็มาการวิธี reaction เกินแล้วเราเกินสำเร็จแต่ได้มีกรองการเงินพงได้อย่าแต่ตายแต่เธออ่อยเมียนเพียบโฮกันจุดสบายดีๆเราไปเราปอโลนะเอาไว้ได้พิเศษโน้ยืงใต้แต่จูบจมูกนึงวิธีการนี้มายืงคือกันยากับมอนรักหอยนะไดกูระบอกยมเดวิดปลาไฮเดนนองสัปดาห์นี้ก็มันคอปีจีดีนสัปดาห์นี้คือยังตายแต่เมียนจมูกนึงเมียนไอ้มันแบบเอายัง react มาไว้ได้พิเศษโน้ยืงกันเลยมันพร็อพนั่นน้องไงนี่คือเมียนจมูกนึงนมโดนนับยัง react นมไหมยัง react นมไหมเอามวยปีใบโอ้จังไงเช่นแต่มาการที่กูคือเล่นตกหมดมวยไงหายบางดีแล้วคือเล่นตกหมดคนอะไรกันเล่นนั่นเนี่ยโอ้ยเล่นแบบขนาดท่าหิงตึงบ้าไงได้ยังเมาสิแหละขนาดมันเซอร์ชิมินกับพลกับพลายเต้อย่างนั้นมันได้ยืนหนึ่งมาทั่วแก่งานชิมวยนังสเตทเทอร์ได้ตัวบ้านการแชร์อย่างชราเมนแต่เราเป็นพิเศษนี่คือแต่ตัวชิมวยเรื่องอยู่ไว้อยู่เองจังนั้นนะบ้าจังนั้นยืนหนึ่งมาอ่านพ้องยืนหนึ่งมายำพ้องจะใจคณีเชียร์มองยืนมาเชียร์มองมาแต่ทั่วในตอนในกันได้กับตัวสนาในกรรมทีบยืนมีร้องผ้าเนื้อเตะ enjoy จมูกนังกรรมทีบปุ๋ยยืนพ้องอีแต่มือคือยืนพ้องคือโดยปกติเนื้อเตะแต่ได้จังนั้นผัว status จังไอ้เป้คลายืนจังปีกางเงี้ยจังนั้นนะให้ระเบียบยืนจำหน่ายเป้อ่านเป็นเลิกตึกจัดยังได้ตั้งจำมือเมื่อถ้า status ไงนี่นึงใหญ่ปีเอคลาเหมาะส้มแล็ปท็อปฮอกมาสันมาtậpจ้ะแล็ปท็อปtập đặt nào có đó chẳng cùng oi tha này game em sao chưa là oiยังนี่โอเคจังแอมเนี่ยไปกระดาษจังไว้นี่โอเคนะโอเคประดาโอเคนี้เกิดได้ month of motivation ใครอุสเพียต่อน้อมគ្នាលើកទឹកចិត្តគ្នាអូจัง status នេះនិយាយពីការលើកទឹកចិត្តទេចាសូមកំបោះបងចៅខ្លួនឯងចូលចាប់ផ្ដើមចេះទទួលយកនិងចេះស្រឡាញ់ខ្លួនឯងគ្រប់កលៈទេសៈណាក៏ដោយព្រោះគ្មានអ្វីស្អាតឬអារម្មណ៍អស្ចារ្យនិងស្ងប់ស្ងាត់ជាងពេលអ្នករកឃើញក្តីស្រឡាញ់សម្រាប់ខ្លួនឯង self love ជាម្នាក់សម្រាប់ខ្លួនឯងពេលដែលខ្សោយបំផុតនិងពេលខ្លួនឯងខ្លាំងបំផុតអូនេះគេឲ្យរបៀបស្រឡាញ់ខ្លួនឯងគ្នាយើងដែលស្ដីបន្ទោសខ្លួនឯងនឹងស្អប់មើលងាយខ្លួនឯងថាមិនបានមុខសុតមុនអញ្ចឹងមុខអញ្ចឹងគ្មានណាយកទេគ្មាននរណាចង់និយាយជាមួយមនុស្សកក្រិចអញ្ចឹងទេស្លៀកពាក់អីក៏មិនឃើញខ្លួនឯងស្អាតឬស្អាតដូចគេអត់ថតរូបអត់ថតរូបទេអាក្រក់ណាស់តោះឈប់បញ្ឈប់ការគិតបែបនេះឥឡូវនេះសុទ្ធតែជាសម្លេងមិនល្អដែលព្យាយាមសម្រាប់យើងទាំងកាយនិងបំបាក់ទឹកចិត្តដោយមិនដឹងខ្លួនបាននៅតែបណ្ដោយវាអញ្ចឹងទៀតមកដល់ធំហ្នឹងមិនមានអារម្មណ៍មិនដែរយើងមែនតាពេលខ្លះយើងស្អប់ខ្លួនឯងដោយមិនដឹងខ្លួនណារបៀបយើងរៀងអន់ចិត្តនឹងខ្លួនឯងឡើងមុនតិចតួចក៏ថាអូយអាក្រក់អត់ហ៊ានឆ្លោះកញ្ចក់អីយើងយកខ្លួនឯងទៅប្រៀបធៀបមួយគេតែតាមពិតទៅវាគ្រាន់តែជារបៀបថាវាជាខាងក្រៅអីដែលសំខាន់គឺយើងត្រូវលើកទឹកចិត្តខ្លួនឯងឲ្យខ្លួនឯងសប្បាយចិត្តនឹងខ្លួនឯងសិនអារឿងមុនរឿងអីហ្នឹងគឺយើងអាច
thay về ban lang với nhỉ មែនទេព្រោះថាអ្នកខ្លះជួយអ្នកខ្លះក៏គិតថាដល់ពេលដែលខ្លួនឯងមានមុនអញ្ចឹងទៅតែងតែជួយយកខ្លួនឯងទៅភាពហ្នឹងគេថាអូមិនក៏គេស្អាតមែនណោះមិនក៏អញមានមុនអញ្ចឹងណោះហេតុអីក៏អញ្ចឹងណាអញ្ចឹងវាគឺជាគេហៅថាគឺជាហេតុផលមួយដែលពេលខ្លះធ្វើឲ្យយើងមានអារម្មណ៍ថាយើងមានជំងឺបាក់ទឹកចិត្តអញ្ចឹងណាដោយសារតែយើងតែងតែមើលឃើញពីភាពអវិជ្ជមាននៅលើខ្លួនយើងនៅលើដងខ្លួនយើងនៅលើផ្ទៃមុខយើងអញ្ចឹងអញ្ចឹងកំណត់ដែរជួបបញ្ហាអញ្ចឹងដែរនិយាយទៅបញ្ហានេះភាគច្រើនកើតជាមួយមនុស្សស្រីពីព្រោះថាមនុស្សស្រីគាត់ខ្វល់ខ្វាយរឿងរបៀបសម្ផស្សអីច្រើនហើយយើងគឺរបៀបនៅក្នុងវិស័យសិល្បៈអញ្ចឹងការងារយើងខ្លាំងជាងគេគឺរបៀបនៅមុខកាមេរ៉ាអញ្ចឹងមានពេលមួយនោះគឺខ្ញុំសុកស្រាប់តែមុខខ្ញុំឡើងមុនដូចម្ចាស់ status គាត់និយាយអញ្ចឹងឡើងមុនឡើងអីហើយក៏ចង់មើលដែរវារបៀបឡើងអាក្រក់ដល់ថ្នាក់យើងអត់ដែរឡើងណាដល់អញ្ចឹងទៅយើងរៀងមើល social media ខ្ញុំប្រៀបធៀបគេខ្ញុំជាមួយគេរហូតប្រៀបធៀបខ្លួនឯងឲ្យបាក់ទឹកចិត្តពេលខ្លះយប់ឡើងគេអត់លក់ទៀតដោយសារតែរឿងប៉ុណ្ណឹងណាអញ្ចឹងវាទៅជា depress តែដោយសារតែអរគុណអ្នកជំវិញខ្ញុំមិនថាម៉ាក់ប៉ាគ្រួសារអីគាត់តែងតែលើកទឹកចិត្តគាត់ថាមិនអីទេមុនប៉ុណ្ណឹងយើងអាចមើលថែបានឡើងវិញសំខាន់ខ្លួនឯងទេគេងឲ្យឆ្អែតអីឲ្យឆ្អែតលើកទឹកចិត្តខ្លួនឯងហើយខ្ញុំធ្វើអញ្ចឹងប្រហែលជាមួយអាទិត្យវាចាប់ផ្ដើមធូរទៅវិញនិយាយទៅវាចេញពីចិត្តយើងគិតច្រើនពេកបើយើងព្យាយាមលើកទឹកចិត្តខ្លួនឯងវានឹង better ទាំងអស់ការប៉ັດការដែលលើកទឹកចិត្តពីមនុស្សជុំវិញខ្លួនក៏ជាកត្តាសំខាន់មួយប៉ុន្តែអ្វីដែលពិសេសនោះបើសិនជាយើងអត់ព្រមលើកទឹកចិត្តខ្លួនឯងក៏ពិបាកដែរអញ្ចឹងណាព្រោះថាខ្លួនយើងសម្រាប់យើងគឺសំខាន់បំផុតអញ្ចឹងចង់សំណូមពរទៅកាន់អ្នកដែលគាត់កំពុងតែមានជំងឺបាក់ទឹកចិត្តដែលគេថាសម្ផស្សខ្លួនឯងអត់ស្អាតអីអញ្ចឹងទៅព្រោះចង់ប្រាប់ថា nobody perfect នៅលើโลกនេះអត់មានអ្នកគេល្អជាងអ្នកណាទេគ្រាន់តែចង់និយាយថាការគិតរបស់គាត់ត្រូវលើកទឹកចិត្តខ្លួនឯងបានច្រើនស្រឡាញ់ខ្លួនឯងឲ្យបានច្រើនជាងអ្នកដទៃស្រឡាញ់យើងហើយចង់បន្ថែមមួយទៀតតើតើនឹងសម្រស់អីអញ្ចឹងគឺពួកយើងកើតមកស្អាតរបៀបខុសគ្នាដែលជាខ្លួនយើងអញ្ចឹងយើងកុំប្រៀបធៀបអីណាអញ្ចឹងសូមអានបន្តstatus គាត់បន្តចាំអត់មុនពេលក្មេងយើងមានសុខភាពល្អប៉ុណ្ណាប៉ុន្តែក្រែងយើងលូតលាស់ហើយជួបអីខ្លះតាមផ្លូវជីវិតជីវភាពរស់នៅឡើងចុះយ៉ាងម៉េចខ្លះក្រែងយើងអត់អាយុ10ឆ្នាំរហូតអីចឹងបដូរការស្ដីបន្ទោសខ្លួនឯងមកជាការសាទរឲ្យខ្លួនឯងដោយសង្កេតបើពិតជាបានខំស្វែងយល់ពីសុខភាពផ្ទៃមុខជាយាមគ្រប់វិធីតាមលទ្ធភាពដែលអាចធ្វើបានហើយមិនទទួលបានភាពប្រសើរតិចឬច្រើនសុទ្ធតែមានតម្លៃឃើញអត់ខ្លួនឯងបានមកដល់ឆ្ងាយប៉ុណ្ណាហើយប្រៀបធៀបលេងមើលតាំងពីចំណុចចាប់ផ្ដើមខ្លួនឯងចឹងសម្រាប់គ្នាយើងដែលកំពុងជួបប្រទះនឹងបញ្ហាសុខភាពផ្ទៃមុខក្នុងស្ថានភាពឥឡូវនេះខ្ញុំសូមផ្ញើផុសនេះសម្រាប់អ្នកជាពិសេសយើងបានទទួលភាពធុញថប់នឹងស្ថានភាពថ្មីនេះមួយទៅហើយសូមកុំទាញទម្លាក់ខ្លួនឯងជាមួយរឿងនេះមួយទៀតណាវាគ្រោះថ្នាក់បំផុតផ្ញើការលើកទឹកចិត្តពីចម្ងាយខ្ញុំជឿថាអ្នកអាចធ្វើបានតោះចាប់តាំងពីថ្ងៃនេះហ្វឹកហាត់ការគិតរបស់យើងម្ដងបន្តិចវ៉ាវទេហើយនេះគឺថា motivation មែនតើបានន័យថាឲ្យបានន័យថាព្យាយាមលើកទឹកចិត្តទៅកាន់អ្នកដែលកំពុងតែបាក់ទឹកចិត្តដែលកំពុងតែយកសម្រាប់ខ្លួនឯងទៅប្រៀបធៀបជាមួយគេមែនតែកន្លែងមួយដែលខ្ញុំនិយាយគ្រប់ត្រូលគាត់ហ្មងគឺថាយើងមើលពីមុនរហូតមកដល់ឥឡូវយើងមកដល់ចំណុចណាហើយយើងមិនឆ្ងាយប៉ុណ្ណឹងហើយយើងទៅស្ដីបន្ទោសខ្លួនឯងធ្វើអីហើយចុងក្រោយដែលគាត់និយាយថាហ្វឹកហាត់ការគិតរបស់យើងម្ដងបន្តិចអញ្ចឹងពេលខ្លះយើងអត់គិតពីសុខភាពផ្លូវចិត្តយើងយកដែរហ្វឹកហាត់ឲ្យយើងរបៀបរឹងមាំលើកទឹកចិត្តខ្លួនឯងអញ្ចឹងវាបាក់ទៅតាមនឹងហ្មងល្អមែនទែនស្រាប់ទេធ្វើខ្លួនខ្លះចូលទៅកាន់សេដ្ឋបន្តសេដ្ឋបន្តនេះនិយាយអំពីសម្ដីបរោះជាឪពុកសម្ដីបាទអូខេថ្ងៃនេះកូនស្រីរបស់ខ្ញុំបានមករដូវជាលើកដំបូងពេលដែលនាងនៅលើរថយន្តក្រុងក្មេងប្រុសម្នាក់ដែលមានអាយុច្រើនជាងកូនស្រីខ្ញុំ1ឆ្នាំបានទាញកូនស្រីខ្ញុំទៅម្ខាងហើយខ្សឹបដាក់ត្រចៀកថាខោរបស់ឯងប្រឡាក់ហើយតែកុំរន្ធត់អីយកអាវខ្ញុំរុំនៅចង្កេះហើយត្រឡប់ទៅផ្ទះវិញទៅខ្ញុំពិតជាចង់និយាយពាក្យថាអរគុណទៅកាន់ម្ដាយក្មេងប្រុសនោះដែលបានអប់រំកូនបានល្អនេះទៅជាអ្វីដែលមនុស្សប្រុសគួរតែធ្វើចំពោះមនុស្សស្រីគឺមិនមែនសើចចំអកឬយករឿងមិនល្អពីនាងទៅនិយាយផ្សព្វផ្សាយទេតែត្រូវជួយលាក់បាំង
នឹងសង្គ្រោះនាងពីស្ថានភាពមួយនេះនាងអាចនឹងខ្មាស់ឲ្យមិនហ៊ាននិយាយរកអ្នកប៉ុន្តែនាងនឹងចងចាំទង្វើល្អដែលអ្នកបានធ្វើចំពោះនាង ôi ai nói người bol ôi mình nhưng mà rất là người bol mà bây giờ nói tha ôi vẫn sân chơi nó chơi riêng bật đó nè đi quạt đặt hạ quạt bọ prai ôi mình con pro năng cứ sụp hiệp vào đó mình tên hay dương chia sẻ đó chung mình phòn chẳng cứ mấy rộng hay dương cọ đai á hay quạt là việc cổ rục dương chia sẻ ui người bol người bol về tới cái ca ao đầm lại tới lên mình sấy chẳng hạn na chắc là còn đặt cái chỉ nè sấy nè đại gặp con thật nó không hai ca mỗi nè nó bên đại quan vậy chẳng sắp đặt chuyện gì dưới đồng bên tía vậy tại cảnh quạt rộng từ bốn nhóm cho ba chị rồng phơ vậy tôi quay chụp bên nó dương của phong không xài việc hiện yên không ăn cả nào tới nhóm thử ta con còn hay ai đừng miền ấy đã ai tầm nẹt tầm nổ quạt bán để nhóm lực khổ nhóm ai tọp nong từ quạt bàn trongหัวใจยังมีหัดการมวยยังใหญ่คล้ายๆนะเป็นไปมวยนั่งยังบากลานเต๋อเฮาเพลียงคลั่งตกเหล็กพนมเป่งหมองอะขบกระไหลเฮาเสียบแต่เมียนปูมวยกวาดซกบากลานมาจัดลานยมจังนะให้กวาดหาเมียนไอ้กวาดช่วยอ๋อให้กวาดโยกซายโยไอ้คอมผงเตียงลานยมตะดอกระไหลเจียมช่างง่ายนะกวาดช่วยเหรอโคตรดอจับหมองไอ้เป็นนั่งยมหลังโอ้ยออกกลกวาดจังออกกลกวาดตามระยะกำทีนึงได้โดยซาตะกวาดเติมไอ้ยมตลอดเติมเตะบ้านน้อยสวัสดิ์เพียบแบบเมียนกวาดก่อปะบะได้จังเมียนท่ากวาดแบบเคยยังจะสอยนะกวาดอันเนตนะผัวเป็นนั่งแหนคลาดกวาดบ้างโตหัวเตอตะกวาดซกจัดบากลานมั้งให้เป็นนั่งโกนพอกวาดในโครงลานโตติดจังกวาดแบบท่าซกจัดเอาโกนกวาดในโครงลานให้จอมมาช่วยยังสันไอ้ยมหลังโอ้trong vậy hai nhưng trong chạy hai nông sản công dớn cứ nơi miền mình nữ đã quạt ha nơi chui kia tôi vinh tâm nào nên mình tập trận hay chụp xe qua chụp vào đó để chui mà lên mình được sấy tôi được nhau mình để ai chờ nó kêu cho nên là lập cô đồng ban tôi làในการไปทีบอสจึงผมท่านี่คือเชื่อตัดเจ็ดเราเอามวยแบบกูบันฟื้นของกูชีพิเศษมันแม้สิ่งแบบแต่กับบอลรัดนี่คือตะลือดำนางออสเตรเลียออกแต่ดอกบ้าจะมันให้ยังมาสเตทัสให้ยังฝืนสมบูรณ์ให้นักใครน้อยเหึงนั่งจังโจตการเซตเธอบันท็อปเนาะเซตเธอบันท็อปบ้าเซตเธอบันท็อปกับบอลรัดอ่านบ้านใช่โอเคเลยโลกนี้เขามีอะไรได้ซ้อมตำหนองเตะสตรีได้แจ้งเพื่อการเงินรกซีคือเนียงขมิ้นเป็นมือไทยเตะสตรีได้แจ้งมือไทยเตะคือเนียงขมิ้นเป็นตรกซีสตรีได้สับของก๊อกคือเนียงต้นเจียเติมปังไปเลยไปดังสรงสตรีได้คลาฮานรังม้อมเมียนไฮพอลคือเนียงเมียนเจริญรังรูอย่างสตรีได้เมียนสมาธิเพียบปัวคือเนียงเหมือนเซอร์เมียนไฮพอลสตรีได้แจ้งสันซอมลอยแจ้งตกนะใต้เนียงเหมือนตอนสมัยสตรีสระสะตอนสมัยคือเนียงเตรกาจายวีจราสตรีได้กรบและละออกรบย่างคือเมียนใต้ขนมสมบัติหนุเตจูนจำพวกสตรีกรบรูปได้เทอกาย่างลมบะขนมจีวัดใต้เนียงเหมือนได้เตรบ้านตัวปีศาจว้าวแม่นแต่เตฟ้าระเบียบแทมยุ่งเดินให้เมียร้องท่าสีปากกายเป๊ะกอเกปะโตmình bật cái bấy ở cây vật tô cất từ thơ ca nghe te chấm côn chấm ấy nó te bấy có cây vật tô chấm từ vật tô tam bấy mình được sấy cái chim cái hai tha chụp hết môi đài răng mua mà nè dân mơ mại dân bong dân mình dân ấy cứ quạt thơ ban khục giang lép bong trònเหมือนกันจังสำหรับ status นี่ตรงเพิ่มได้อ่านให้เห็นก็เลิกตัดจัดมันสวยอะเนาะการปัดโดยแต่ก็มันใหญ่จังมันเนี่ยมีนจมหลุดล้อเห็นครูนอย่างนั้นนะแต่โดยได้เปียจากการจะระบบท่าสตรีมาได้ยืงคือจีสตรีได้มาร่อยผมก็ช่วยนี่ช่วยนู่นตั้งไปโต๊ะล้างมือยืงมือเองอย่างนั้นนะใครเอาไปได้ยมเพิ่มจะถึงกี่ปียมมาทอดนี่ยมเคยหมักđó cái món đặt so đây mà đâu salad cô vậy tới là nhung mơ phơm chứ á mấy thay dương ăn phơm mạ dương là té coi là việc con mơ dương tăng bị tôi mà này còn là lấy dương ăn trong và con bật tay nó bên để nhung mà thời cả chứ nhung khơi mạ còn nó thơ sợ bật đun đi đun nó câu này mơ hay ẩm phơm mình tè đây ẩm phơm cho nó mình tên mẹ đóng ha stray cứ ocha mình tên cái so sẽ thầm môi trong cái đó Sunday môi ní về nhà và hai chị Khmer nè an tê còn tay trái tay sờ tay ở vị trí từ bà chẳng nhóm nó không niệm chỉ bậc cơ lon nè bà rứa chết đang rương kê ta bà sầm nua ai cho từ thoa men trao sừng ấy mất nè mày bắt đầu từ rương nằng
អំពើហិង្សាក្នុងគ្រួសារក៏មានច្រើនណាស់មិនដឹងក៏ផ្ដោតទៅលើគ្រួសារអ្នកមានមួយនោះអីអញ្ចឹងករណីបៀតបៀនផ្លូវភេទមានច្រើនណាស់មិនក៏ផ្ដោតតែពួកតារាបាទចម្លើយចាគឺពិតជាត្រឹមត្រូវអយុត្តិធម៌មានច្រើនណាស់ចំពោះស្ត្រីដទៃទៀតគ្រាន់តែករណីខ្លះវាល្បីខ្លាំងទើបបងប្អូនភាគច្រើនគាត់បង្ហាញអារម្មណ៍ជឿចាប់និងភាពមួម៉ៅផ្លូវចិត្តរបស់គាត់ទៅបាទតែបើគិតនៅក្នុងផ្លូវវិជ្ជមានវិញមនុស្សយើងខ្វាយខ្វល់ពីអយុត្តិធម៌នៅពេលដែលកើតឡើងទៅលើមនុស្សល្បីមានអំណាចមានលុយឬមានសម្រស់តែប៉ុណ្ណោះតែបើមើលឃើញនៅក្នុងផ្លូវវិជ្ជមានវិញធម្មតាអ្វីដែលតកតងទៅនឹងបុណ្យស័ក្តិអំណាចលុយនិងសម្រស់គឺមនុស្សចិត្តផ្ដោតណាស់មិនថាប្រជាជនស្រុកខ្មែរឬអាមេរិកទេមនុស្សយើងភាគច្រើនគឺបែបហ្នឹងព្រោះថារបស់ទាំងអស់នេះគឺជាអ្វីដែលមនុស្សភាគច្រើនងប់ងល់និងប្រាថ្នាចង់បានគាត់និយាយត្រូវមែនតើណាប៉ុន្តែបើយើងងាកមកឃើញវិញថាយ៉ាងហោចណាស់ករណីទាំងនេះបាននាំឲ្យបងប្អូនខ្មែរមួយចំនួននៃការផ្លាស់ប្ដូរគំនិតច្រើនមែនទែនតាក់ទងនឹងអំពើហិង្សាទៅលើស្ត្រីនិងការប្រើប្រាស់សេនីយ៍មហាជនដើម្បីជួយស្វែងរកយុត្តិធម៌ហើយពួកគាត់សង្ឃឹមថាវានឹងជួយឲ្យជនរងគ្រោះដទៃទៀតក្លាហានក្នុងការស្វែងរកយុត្តិធម៌និងជួយបណ្ដុះបុគ្គលផ្សេងៗទៀតឲ្យបានយល់ដឹងអំពីអ្វីទៅដែលហៅថាអំពើហិង្សានិងការបៀតបៀនផ្លូវភេទជារឿងដែលមិនអាចទទួលយកបានដាច់ខាតហើយវារឹតតែមិនមែនជាកំហុសរបស់ជនរងគ្រោះទៅទៀតកាន់តែនិយាយកាន់តែរួមគ្នាស្វែងរកការផ្លាស់ប្ដូរបាទវាជាការពិតណាស់ពិភពលោកមានបញ្ហាច្រើនមែនទែនដូចជាសង្គ្រាមនយោបាយអំពើហិង្សាទៅលើស្ត្រីការស្អប់ខ្ពើមមនុស្សស្រឡាញ់ភេទដូចគ្នានិងការរើសអើងពូជសាសន៍ការបាត់បង់សត្វព្រៃការខូចខាតបរិស្ថានលក្ខណៈផងដែរអ្នកអាចនឹងមានអារម្មណ៍ឈឺចាប់និងខឹងសម្បាថាហេតុអ្វីមនុស្សខ្វល់ខ្វាយរឿងមួយជាងរឿងមួយទៀតប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចងចាំថាអ្នកមិនអាចគ្រប់គ្រងអ្នកដទៃនិងពិភពលោកបានទេតែអ្នកអាចគ្រប់គ្រងខ្លួនឯងបានដូច្នេះចូលធ្វើអ្វីដែលអ្នកអាចធ្វើបានតាមសមត្ថភាពរបស់អ្នករៀងៗខ្លួនដោយគិតថាសមត្ថភាពនោះគប្បីចំពោះខ្លួនឯងគ្រួសារនិងសង្គមឬក៏អត់កុំខឹងនិងកុំស្អប់អ្នកដទៃដោយដោតទៅលើរឿងអ្វីដែលមិនមែនជាចំណាប់អារម្មណ៍របស់អ្នកគួរយកកម្លាំងរបស់អ្នកបដោតទៅលើអ្វីដែលជាបុព្វហេតុដែលអ្នកពេញចិត្តទៅវិញចោះពេលគឺបាត់ខ្លីប៉ុន្តែមានន័យមែនតើមានន័យគឺចង់និយាយថា Stephen នេះគឺសឹងតែគាត់និយាយឆ្លោះបង្ហាញពីសង្គមចាហើយដែលអ្វីនោះដែលយើងបានអាននេះពីច្រើនគឺតាក់ទងជាមួយនឹងបញ្ហាដែលកំពុងតែកើតឡើងសពថ្ងៃផ្ទាល់តែម្ដងក្នុងសង្គមតែម្ដងអញ្ចឹងបើសិនជាខ្ញុំបានឃើញខ្ញុំនឹង share បាទព្រោះយើង share ឥឡូវហ្មងអ្នកឃើញទាំងអស់គ្នាយើង share ឥឡូវហ្មងឲ្យអ្នកផ្សេងបានអានព្រោះមិនគាត់និយាយតាក់ទងនឹងការបៀតបៀនអីដែរគាត់និយាយត្រូវព្រោះថានៅលើលោកនេះមានអ្នកណាចង់ឲ្យគេមកបៀតបៀនយើងទេត្រូវអត់ហើយយើងម្នាក់ត្រូវចេះ control ខ្លួនឯងត្រូវចេះ control mind control អារម្មណ៍ខ្លួនឯងមិនថារឿងអីក៏ដោយយើងកុំទៅបៀតបៀនអ្នកផ្សេងធ្វើមិនឲ្យផ្ដោតលើខ្លួនឯងទៅល្អមែនតើហើយពេញចិត្តមួយទៀតដែលគាត់និយាយថាហេតុអីបានចាំតាល្បីបានចាំតែបុគ្គលល្បីបុគ្គលដែលមានទ្រព្យសម្បត្តិបានយើងទៅជួយចង្អើការប៉ັດយើងគួរតែជួយគ្នានៅក្នុងការលើកកម្ពស់អ្នកដែលគាត់កំពុងតែជួបបញ្ហាហ្នឹងឲ្យគាត់មានកម្លាំងចិត្តនៅក្នុងការចេញមកស្វែងរកយុត្តិធម៌ឲ្យខ្លួនឯងដែរម្យ៉ាងមែនតើអូយខ្ញុំមានអារម្មណ៍ថ្ងៃនេះខ្ញុំអានអ្វីដែរសិតសឹងតែជាការផ្ដល់ចំណេះដឹងសម្រាប់ពួកយើងទាំងពីរមិនថាសម្រាប់ពួកយើងអ្នកដែលកំពុងទស្សនានៅកម្មវិធីរបស់យើងគាត់ក៏បានទទួលនូវចំណេះដឹងច្រើនមែនតើបាទ4 status សិតសឹងតែជា status ដែលមានអត្ថន័យមែនតើចាងាកមកសួរកំណត់វិញសួរអីដែលមានរឿងអីមួយដែលប៉ះពាល់ដែលគេតាមវាប៉ះទង្គិចទៅកាន់អារម្មណ៍យើងខ្លាំងព្រោះខ្ញុំជឿជាក់ថាមនុស្សយើងនៅក្នុងឆាកជីវិតរបស់យើងម្នាក់វាតែងតែមានរឿងមួយរឿងទៅពីររឿងដែលគេថាវាដក់នៅក្នុងបេះដូងយើងហ្មងហើយតែយើងនឹកឃើញយើងមានអារម្មណ៍ថាអត់ចង់ត្រឡប់ទៅពេលហ្នឹងវិញបាទសម្រាប់ខ្ញុំចង់និយាយតាក់ទងនឹងដូចការច្រៀងអីចឹងព្រោះខ្ញុំជាមនុស្សមួយដែលចូលចិត្តច្រៀងតាំងពីទូចតាំងច្រៀងអត់ច្បាស់ចេះហ៊ីហ៊ូម៉ាក់ខ្ញុំក៏ប្រាប់ដែរថាខ្ញុំចិត្តច្រៀងហើយខ្ញុំគិតថាចាធំឡើងខ្ញុំចង់ច្រៀងចង់អីមានជាចម្រៀងខ្លួនឯងអញ្ចឹងណាហើយតែចាដោយសារតែខ្ញុំថប់ធាត់នៅថៃអញ្ចឹងការនិយាយស្ដីខ្ញុំអត់សូវច្បាស់ខ្មែរ 100% ពេលច្រៀងក៏ចឹងដែរហើយតែងតែរបៀបខ្ញុំទទួលបាន comment វិជ្ជមានអីចឹងណាគាត់ថាអូយម្នាក់ហ្នឹងច្រៀងអត់ច្បាស់ច្រៀងអត់អីហ្នឹងហើយនឹងវាជាគេហៅថាពាក្យដែលប៉ះទង្គិចអារម្មណ៍ខ្ញុំខ្លាំងហើយខ្ញុំរបៀបព្យាយាម
ធ្វើអីដែលខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តហើយចង់ឲ្យរបៀបចែករំលែកទៅអ្នកផ្សេងមិនថាជាចម្រៀង cover ចម្រៀងអីក៏ដោយដល់អញ្ចឹងទៅដល់យើងឃើញតែឃើញពាក្យអវិជ្ជមានទាំងអស់ហ្នឹងវាធ្វើយើងបាក់ទឹកចិត្តហើយពេលខ្លះខ្ញុំរបៀបថាលេងចង់ច្រៀងហ្នឹងអួលហើយអត់អីទេ vậy bạn tôi cao về thi dương ai oi và tranh nơi ở đồng tặng o bạn để dương lẹ tóc nó nong chật chẳng á ញ៉ាំដូណាត់សិន ដល់អញ្ចឹងទៅរបៀបថាលេងចង់ច្រៀងលេងចង់អីរបៀបថាយើងខំជាយាមអស់ពីសមត្ថភាពហើយទៅពេលខ្លះវាយើងអត់មែនចង់កាច់តង់ទៅអញ្ចឹងឯងយល់អត់ចាបើមិននិយាយប៉ុណ្ណឹងវាអាចនឹងមិនសូវជាអីម៉ានេះអ្នកស្ដាប់ទៅតែអារម្មណ៍ពេលហ្នឹងវាប៉ះពាល់ខ្លាំងហើយវាជាអីដែលយើងស្រឡាញ់ហើយដល់ថ្នាក់ថាខ្ញុំឈប់ច្រៀងឈប់អីហ៎លេងខ្វល់រឿងច្រៀងអីហីតែក្រោយមកមានអ្នកឲ្យកម្លាំងចិត្តច្រើនមានអ្នកក៏ចូលចិត្តយើងដែរមានអ្នកអត់ចូលចិត្តហើយក៏មានអ្នកចូលចិត្តយើងអញ្ចឹងណាអញ្ចឹងអ្នកចូលចិត្តគេចូលមកឲ្យកម្លាំងចិត្តថាសំឡេងផលរ៉ាត់ឯងការច្រៀងផលរ៉ាត់ឯងវា unique វាអត់ដូចគេអញ្ចឹងទៅអញ្ចឹងកុំខ្វល់ជាមួយអវិជ្ជមានទាំងអស់ហ្នឹងព្រោះថ្ងៃខ្ញុំនៅតែទទួលបានពាក្យអវិជ្ជមានហ្នឹងគ្រាន់តែថាខ្ញុំលេងគេហៅខ្ញុំមើលរំលងណាអាពាក្យណាដែលគេរបៀបនិយាយថាឲ្យយើងក្នុងន័យសារបណ្ណាខ្ញុំទទួលយកតែពេលខ្លះគាត់ចូលមកគាត់វិជែងហ្មងខ្ញុំនិយាយពាក្យហ្នឹងហ្មងភ្លាវអញ្ចឹងណានឹងខ្ញុំអត់ខ្វល់ហើយខ្ញុំក៏ដែរទៅតបតយដែរគ្រាន់តែថាខ្ញុំយកគេហៅថាពាក្យ positive ទាំងអស់ជុំវិញខ្លួនខ្ញុំមកលើកទឹកចិត្តខ្ញុំហើយអ្នកជុំវិញខ្លួនខ្ញុំម៉ាក់ប៉ាខ្ញុំឲ្យ support ទាំងអស់និយាយទៅគាត់អត់ដែរមកអូយខ្លួនឯងច្រៀងកាច់តង់អីអត់ដែរទេគាត់ថាមានអីគាត់ធ្វើទៀតទៅអញ្ចឹងខ្ញុំបានកម្លាំងចិត្តទាំង positive comment ក៏ដូចជាគ្រួសារខ្ញុំអ្នកជុំវិញខ្លួនអញ្ចឹងខ្ញុំមានកម្លាំងចិត្តនឹងធ្វើតទៀតអញ្ចឹងខ្ញុំក៏ធ្វើមកដល់រាល់ថ្ងៃអញ្ចឹងយើងលេងខ្វល់ជាមួយសម្ដីទៅថាអីគេម៉ាក់អូណាក់ឈូតម៉ាអីថាមកអោអីថាអ្នកស្ដាប់គាត់ស្ដាប់ទៅគ្រាន់តែរឿងប៉ុណ្ណឹងតិចតួចទៅវាធំសម្រាប់ខ្ញុំម្នាក់គឺសិតតែមានបញ្ហារៀងៗខ្លួនអញ្ចឹងណាតែអរគុណដល់ការ support ក៏ដូចជាពាក្យផ្សេងដែលលើកទឹកចិត្តខ្ញុំអញ្ចឹងដែលអាចឲ្យខ្ញុំបន្តធ្វើអីដែលខ្ញុំស្រឡាញ់បានទៀតខ្ញុំអត់ខ្ញុំតំណាងឲ្យ fan កំមុនរ៉ាត់ខ្ញុំកងធัวកំមុនរ៉ាត់ talent ច្រើនមែនតើហើយគាត់បកកែតាំងពិធីកបកកែតាំងច្រៀងស្អីច្រើនមែនតើអូខ្ញុំឃើញគេអូដល់កខ្ញុំ like ខ្ញុំមកចូលចិត្តសុកដំគេយំទៀតហើយព្រោះញ៉ាខ្ញុំមកចូលចិត្តអ្វីដែល emotional ណាយល់អត់បាទសួរវិតវិញមកកុំឲ្យខ្ញុំយំអ្នកឯងវិតធ្វើយំដែរអូអត់ទេនិយាយទៅខ្ញុំជឿជាក់ថាអូយនិយាយរឿងនោះប៉ះពាល់ទៀតមែននិយាយមើលមនុស្សនៅក្នុងសិល្បៈជួបរឿងនឹងទាំងអស់គ្នាហើយរឿងពួកយើងអត់ខុសគ្នាម៉ានេះហើយខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តនៅពេលដែលមើលខ្លួនឯងខ្ញុំតែតែចង់ដឹងថាខ្លួនឯងលេងល្អឬមិនល្អអញ្ចឹងនៅពេលដែលចេញអី show ខ្លួនឯងខ្ញុំតែតែចូលទៅមើលខ្លួនឯងនៅក្នុង YouTube ហើយខ្ញុំចូលចិត្តមើល comment មែនតើចង់ដឹងថាអូអ្នកខ្លះចង់ដឹងថាគេនិយាយអីពីយើងគេអីអញ្ចឹងណាហើយវាមាន comment ច្រើនមែនតើនៅពេលដែលយើងចេញដំបងគេអត់ស្គាល់យើងគេតែងតែប្រើពាក្យថាអានេះថាគេអីអញ្ចឹងទៅអញ្ចឹងណាខ្ទួយអីចឹងទៅពេលខ្លះវាប៉ះពាល់ប៉ុន្តែខ្ញុំគិតថាដូច Comrade និយាយចឹងសម្ដីណាដែលរបៀបថារីកូនស្ថាបនាយើងយកមកស្ថាបនាសម្ដីណាដែលអត់ល្អយើងគួរតែlike មិនយកចូលមកក្នុងគូក្បាលយើងប៉ុន្តែខ្ញុំជឿជាក់ថាមនុស្សម្នាក់បានធ្វើនិយាយចឹងឯងប៉ុន្តែយើងគិតមែនតើយើងគិតថាអូយនិយាយទៅតិចខ្ញុំលេងទៅអត់ល្អខ្ញុំលេងអីចឹងចឹងវាតែដកនៅក្នុងចិត្តខ្ញុំហើយ like មានមនុស្សច្រើនមែនតើដែលតែងតែឲ្យកម្លាំងចិត្តខ្ញុំមិនថាដៃគូពិធីកររបស់ខ្ញុំនៅក្នុងកម្មវិធីរបស់ខ្ញុំសូម្បីតែ producer ហើយមានពេលមួយដែលខ្ញុំពិបាកចិត្តណាខ្ញុំទៅផ្ទះហើយម៉ាក់ខ្ញុំនិយាយថាខ្ញុំធ្វើបានល្អមែនតើអញ្ចឹងនេះគឺជាកម្លាំងចិត្តមួយដែលខ្ញុំទទួលបាននៅពេលដែលខ្ញុំឃើញ comment មួយហ្នឹងអញ្ចឹងខ្ញុំទុកថាមកយប់ពេលអំឡុងមានអ្នកដែលគាត់ចូលទៅថែមថយគាត់ថាឲ្យអ្នកដែល comment ហ្នឹងអញ្ចឹងណាខ្ញុំគិតថាអូក្រៅពីអ្នកដែល comment ស្អប់ខ្ញុំមានមនុស្សច្រើនដែលចូលចិត្តយើងអញ្ចឹងណាហើយអូយយកអត់ចាំខ្ញុំរងនិយាយខ្ញុំនៅក្នុងកម្មវិធីអញ្ចឹងណាហើយអរគុណមែនតើហើយជឿជាក់ថាពួកយើងធ្វើការរងថ្ងៃសិតត្រូវការកម្លាំងចិត្តទាំងអស់គ្នាអញ្ចឹងណាបាទ
អរគុណ បាទអញ្ចឹងសរុបមកវិញខែពីបានអាន setter នៅទឹកភ្នែកដាក់អញ្ចឹងគាត់បានអាន setter ខ្ញុំជឿជាក់ថាសិស្សតែជា setter ដែលផ្ដល់នូវចំណេះដឹងឲ្យល្អមែនតើ ផ្ដល់ជាកម្លាំងចិត្ត ហ្នឹង ទៀ ហើយ ត ផ្ដល់ជាកម្លាំងចិត្តទៀតទោះបី setter ខ្លះមិនត្រូវនឹងខ្ញុំមិនត្រូវនឹងពួកយើងទេ ចា ប៉ុន្តែគាត់បាន motivation ទៅឲ្យអ្នកដែលកំពុងតែជួបបញ្ហាតាក់ទងជាមួយនឹង setter គាត់អញ្ចឹងគាត់បានអានទៅគាត់បានលើកទឹកចិត្តអញ្ចឹងទោះបី setter ហ្នឹងថ្ងៃហ្នឹងអត់ត្រូវមកយើងប៉ុន្តែ setter ផ្សេងអាចនឹងត្រូវមកយើងអញ្ចឹងបានណាគ្រប់ពេលដែលគាត់អាន setter គឺជួយលើកទឹកចិត្តគាត់បានច្រើនគឺជួយសម្រាលចិត្តជួយ like បន្ធូរអារម្មណ៍គាត់ឲ្យចេញពីសម្ពាធទាំងអស់ហ្នឹងបានច្រើនអញ្ចឹងយើងជឿជាក់ថាយុវវ័យរបស់យើងក៏ដូចជាអ្នកដែលកំពុងតែជួបនៅបញ្ហាវិបត្តិទាំងអស់ហ្នឹងគួរតែអានឲ្យ motivation អញ្ចឹងណាបាទអរគុណច្រើនអញ្ចឹងកម្មវិធីយើងនឹងធ្វើការពំនាំនៅប្រធានបទផ្សេងៗទៀតយកមកចែកជូនទៅកាន់អ្នកដែលកំពុងទស្សនានៅក្នុងវគ្គក្រោយទៀតអញ្ចឹងសម្រាប់ពេលនេះពួកយើងទាំងពីរនាក់ក៏ដល់ម៉ោងទៅកលុបលីហើយអញ្ចឹងខ្ញុំបាទ David ខ្ញុំកមុនរ៉ា សូមអរគុណសូមជម្រាបលាបាយបាយ